ងទីមួយនេះទីគ្រប់មកមិនដាល់ជម្រៅចង់បានចង់ពីរចូលម៉ែត្រទៀតនេះអូខេម៉ែត្រកន្លះហើយនេះបាទនេះទៅយើងកោសណយហ្នឹងកោសថ្មមកកណោបាទបាទបាទឈើឈើមើលបានតើយើងស្អាតស្អីអត់ចូលណាស្អាតឡើងធ្លាក់ណោចូលនេះចាប់ទេរៀបដាក់ទុកបងទៅវិញអត់ចង់ណាដល់ណាមកផាច់នេះអមអមអូឡងមកជួយញ៉ាំហ្នឹងអើយបានបានបានយីម៉ែម៉ែបាត់អីបានហៀរដល់ហើយចាំយីហើយជួយយ៉ាងណាហើយបាក់គេតើហាប់ល្អទឹកច្រើនសាប់ល្អជ្រាបចូលព្រះអើរកអញបោះសិតចោលចេញអូញ៉ាំកុញអាចលោចលោធ្លាក់ចូលភ្លឹបមែនតើណាលោធ្លាក់ធ្លាក់ចូលស៊ីម៉ងហៅអាម៉ាបៃលោណាញ៉ាំមកអត់ហើយពុកអត់ហើយពុកបាត់ខាងនេះមកហើយលាក់លាក់មកខាងនេះនហើយអាចជាចានហ្នឹងជាចានមកកាប់មកឆ្នោតទៅអីទៅចានហ្នឹងទៅណាហើយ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 ហ្នឹងចូលហើយអេណាណាចេះធ្លាក់ឡើងណាអត់ទុយមកលេងនោះអានលេងនោះវិញអីទៅកាត់អត់ទេនេះអីទៅកាត់អត់ទេនេះអីទៅកាត់យេណែយ៉ាពុកឡារុញគេធ្លាក់ខ្លួនឯងនេះបើគេមកមានតោះកុំនៅឆ្លាក់ពីសត្វហើយណាណែធ្លាក់រាណាតែចាញ់រាណាតែចាញ់ធ្លាក់កូនគេអូធ្លាក់ដីធ្លាក់ដីតរុំអញងាប់ឡើងចូលដីគេអត់ឲ្យចូលដីថាគេអត់ឲ្យចូល